លោកអានីស្លុតចាប់ផ្ដើមព្រីមៀរលីករដូវកាលថ្មីក្នុងនាមអ្នកចាត់ការជំនួសលោកជឺតជិនក្លបទទួលបាន3ពិន្ទុពេញនៅថ្ងៃបើកឆាកអ្នកចាត់ការមែនស៊ីធីលោកប៉េបហ្គាឌីយ៉ូឡានិយាយអំពីកីឡាករចូអៅឆានសេឡូនិងខាល់វីនហ្វីលីបស៍ស្ពឺចាយលុយអឺរ៉ុប10លានផោនទៀតហើយនាំចូលកីឡាករថ្មីពង្រឹងក្រុមប៊ឺណម៉ោសបំបីអេតតកកម្មផ្ទាល់ខ្លួនទិញខ្សែប្រយុទ្ធជំរឿសជាតិប្រេស៊ីលកីឡាករអាសណលប្រាប់លោកមីកែលអាតេតាថាអាសណលរដូវកាលនេះនឹងខ្លាំងជាងមុនកីឡាករអាសណលចង់បានសមិទ្ធផលល្អជាងឆ្នាំមុនគណៈក្លឹបកំពុងបន្តចរចាជាមួយ Real Sociedad ដើម្បីទិញមីកែលមេរីណូមកពង្រឹងក្រុមលោក Enzo Maresca និយាយថាខ្សែការពារស្លាប់ឆ្វេង Ben Chilwell គ្មានកន្លែងលេងទេនៅក្នុងប្រព័ន្ធថ្មីរបស់លោកនៅ Chelsea ហើយលោកបើកចំហឲ្យ Chilwell ចាក់ចេញដើម្បីមានកន្លែងលេងនៅក្លឹបផ្សេងបាទយើងបកមករឿងដំបូងរបស់យើងពាក់ព័ន្ធទៅនឹងលោកអានីស្លុតដែលជាអ្នកចាត់ការថ្មីរបស់លីវើពូលជំនួសលោកជឺតជិនក្លបការមកជំនួសតំណែងរបស់លោកជឺតជិនក្លបមិនមែនជារឿងសាមញ្ញទេសម្រាប់អ្នកចាត់ការថ្មីជនជាតិហូឡង់រូបនេះលោកជឺតជិនក្លបបានចំណាយពេល9ឆ្នាំយ៉ាងជោគជ័យត្រចះត្រចង់នៅលីវើពូលដូច្នេះការចូលស្នងតំណែងលោកជឺតជិនក្លបនៅអេនហ្វីលគឺជាកិច្ចការដ៏ធំសម្រាប់អ្នកចាត់ការថ្មីទោះបីយ៉ាងណាបន្ទាប់ពីធ្វើបានល្អអំឡុងពេល Pre-season Liverpool ចាប់ផ្ដើមព្រីមៀរលីករដូវកាលថ្មី 2024-25 ក្រោមការដឹកនាំរបស់លោក Arne Slot ទទួលបានជ័យជម្នះ 2-0 ទល់នឹង Ipswich Town ដោយគ្រាប់បាល់នៅក្នុងវគ្គទី2ដោយកីឡាករ Diogo Jota និង Mohamed Salah ហើយក្នុងនោះ Salah ក៏ជាអ្នកអាស៊ីគ្រាប់ទី1ផងដែរជួយក្រុមលោក Arne Slot ទទួលបាន3ពិន្ទុពេញក្នុងការប្រកួតដំបូងជ័យជម្នះនៅក្នុងការប្រកួតដំបូងនៃរដូវកាលថ្មីដូច្នេះនឹងបង្កើនក្តីសង្ឃឹមនៃការទទួលបានជោគជ័យក្នុងរដូវកាលដំបូងរបស់លោក Arne Slot នៅក្នុងតួនាទីជាអ្នកចាត់ការ Liverpoolរបៀបលេងរបស់ទៅឃើញប្លែកខុសពីរបៀបលេងរបស់លោក Jurgen Klopp Ipswich Town បង្វឹកដោយលោក Kieran McKenna អ្នកចាត់ការវ័យក្មេងក៏ទើបតបាននាំចូលកីឡាករ Calvin Phillips ខ្សែបម្រើការពីខ្ចីមកពី Manchester City និងបានទិញម្ចាស់ស្បែកជើងមាសក្របខ័ណ្ឌ Championship រដូវកាលមុន Sammy Smodix ពី Club Blackburn Rovers ក្នុងតម្លៃ9លានផោនខ្សែប្រយុទ្ធជម្រើសជាតិអៀកឡង់វ័យ28ឆ្នាំរំនេះរកបាន27គ្រាប់ក្នុងក្របខ័ណ្ឌ Championship សម្រាប់ Blackburn Rovers រដូវកាលមុនចំណែកសម្រាប់ Liverpool បន្ទាប់ពីកីឡាករ Martin Zubimendi បដិសេធមិនព្រមចាក់ចេញពី Real Sociedad Liverpool មិនទាន់រកបានកីឡាករថ្មីនៅក្នុងរដូវក្តៅនេះឡើយទេលោក Arne Slot បាននិយាយថា Liverpool កំពុងមានកីឡាករល្អៗជាច្រើនរូបស្រាប់តែហើយក៏ប៉ុន្តែបើសិនបើមានកីឡាករល្អថ្មីចង់មកចូលរួម Liverpool ហើយ Liverpool ទិញបាននោះគឺជារឿងដែលរឹតតែល្អសម្រាប់ Liverpool បន្ថែមទៀតបាទសូមនិយាយអំពីខ្សែការពារស្លាប់ជាឲ្យ Chancelo របស់ Manchester City បន្តិចរដូវកាលមុនគេលេងឲ្យ Barcelona ក្រោមកិច្ចសន្យាខ្ចីប៉ុន្តែរដូវកាលនេះ Barcelona មិនចង់យកទៅវិញទៀតទេហើយកាលពីពាក់កណ្ដាលទី2នៅរដូវកាល 2022-23 គេបានលេងឲ្យ Bayern Munich ក្រោមកិច្ចសន្យាខ្ចីដូចគ្នាខ្សែការពារជម្រើសជាតិ Portugal វ័យ30ឆ្នាំរូបនេះគឺជាចំណែកមួយរបស់លោក Roberto Martinez នៅក្នុងព្រឹត្តិការណ៍ Euro 2024ក៏ប៉ុន្តែនៅក្នុងក្រុម Manchester City វិញគេមិនមានកន្លែងលេងទេនៅក្នុងក្រុមរបស់លោក Pep Guardiola តាំងតែពីបន្ទាប់ពីបន្តកិច្ចសន្យាថ្មីមកយូនដាក់តែម្ដងដំបូងឡើយគេគឺជាកីឡាករខ្សែការពារស្លាប់ជំរឿនដំបូងយ៉ាងជាប់លាប់របស់លោក Pep Guardiola កីឡាករដែល Man City បានទិញពី Juventus ក្នុងតម្លៃដល់ទៅ60លានផោនកាលពីឆ្នាំ2019គឺជាកីឡាករដ៏សំខាន់ក្នុងជំរឿន11អ្នកដំបូងជាច្រើនរដូវកាលក៏ប៉ុន្តែមួយរយៈខ្លីបន្ទាប់ពីបន្តកិច្ចសន្យាថ្មីហើយស្រាប់តែក្រឡាប់ចាក់ទៅជាលោក Pep Guardiolaលេងប្រើគេលេងសើមានឱកាសលេងនៅក្នុងក្រុម Man City ចុះ Chancelo នៅសល់កិច្ចសន្យាជាមួយ Man City ដល់ឆ្នាំ2027ឯណោះនៅពេលត្រូវបានអ្នកសារព័ត៌មានសួរថាតើមានក្លឹបណាចង់បានចុះ Chancelo ឬទេក្នុងរដូវក្តៅនេះលោក Pep Guardiola បានបញ្ជាក់ដឹងថាមកទល់ពេលនេះមិនមានក្លឹបណាតាក់ទងចង់បានចុះ Chancelo ទេលោក Guardiola បញ្ជាក់បន្ថែមថា Chancelo កំពុងវឹកហាត់នៅក្នុងក្រុមរបស់លោកហើយនៅក្នុងរដូវកាលនេះគេអាចនៅជាមួយ Man City ឬក៏គេអាចចាក់ចេញម្ដងទៀតក៏ថាបានលោកមិនទាន់ដឹងយ៉ាងណាមួយជាក់លាក់នៅឡើយទេ
ចឹងបើសិនបើឆានសេឡូនៅមែនស៊ីធីនោះលោកនឹងធ្វើដាក់កីឡាករជួយឲ្យឆានសេឡូដោយការធ្វើដាក់កីឡាករដទៃទៀតនៅក្នុងក្រុមដូចគ្នាចឹងដែរគឺស្មើភាពគ្នាដូចកីឡាករទូទៅហើយកីឡាករនឹងប្រកួតប្រជែងគ្នាដើម្បីរកកន្លែងលេងលោក Guardiola ក៏បានផ្ញើសារជាវិជ្ជមានមួយផងដែរដល់ជួយឲ្យឆានសេឡូដែលនិយាយថាឆានសេឡូនៅតែអាចមានអនាគតនៅមែនស៊ីធីនៅឡើយទេពាក់ព័ន្ធនឹងមែនស៊ីធីនេះដែរគួរស្ដាយកីឡាករអូស្ការបបបានរងរបួសស្រាំឆ្អឹងជើងអំឡុងពេលវឹកហាត់ដែលទាមទារការវះកាត់ព្យាបាលហើយគេនឹងត្រូវសម្រាករហូតដល់4ខែនោះខ្សែប្រយុទ្ធវ័យក្មេងន័រវេសវ័យ21ឆ្នាំរូបនេះកំពុងតែឡើងជើងផងបណ្ដាស្រាប់តែជួបរបួសបែបនេះបាទក្លឹប Burnmouth បានបំបីអេតតកកម្មផ្ទាល់ខ្លួនទិញខ្សែប្រយុទ្ធជម្រើសជាតិប្រេស៊ីល Ivan Nilsson ពី Porto ក្នុងតម្លៃ 40.2 លានផោន Ivan Nilsson វ័យ24ឆ្នាំរកបាន60គ្រាប់ពីការបង្ហាញខ្លួន154លើកសម្រាប់ Porto អំឡុងពេល4ឆ្នាំនៅក្នុងក្លឹបយក្សព័រទុយហ្គាល់មួយនេះរីអេសពើវិញបានទិញខ្សែប្រយុទ្ធស្លាប Wilson Odobert ពី Burnley ក្នុងតម្លៃ25លានផោនហើយស្ពើបានចុះកិច្ចសន្យាដល់ឆ្នាំ2029ជាមួយកីឡាករវ័យ19ឆ្នាំរូបនេះដែលក៏ជាសមាជិកអុយ21បារាំងផងដែរ Southampton បានខ្ចីខ្សែបម្រើវ័យក្មេង Leslie Ugochukwu ពី Chelsea និងបានទិញខ្សែប្រយុទ្ធវ័យក្មេង Cameron Archer ពី Aston Villa ក្នុងតម្លៃ15លានផោន Leslie Ugochukwu ត្រូវបាន Chelsea ទិញពី Rennes ក្នុងតម្លៃ 23.2 លានផោនកាលពីរដូវកណ្ដាលឆ្នាំមុនក៏ប៉ុន្តែរដូវកាលកន្លងទៅនេះដោយសារតែរបួសផងគេបានបង្ហាញខ្លួនតែ15លើកប៉ុណ្ណោះសម្រាប់ Chelsea ពាក់ព័ន្ធទៅនឹង Chelsea នេះដែរកំពុងតែជិតឈានដល់ការត្រូវរើជាមួយ Atletico Madrid ដើម្បីទិញខ្សែប្រយុទ្ធចូលឲ្យ Felix មក Stamford Bridge ដើម្បីបំពេញឲ្យការផ្ទេរ Conor Gallagher ទៅ Atletico Madrid ទៅបានជោគជ័យហើយជាមួយគ្នានេះផងដែរលោក Enzo Maresca អ្នកចាត់ការថ្មីបាននិយាយថាខ្សែការពារស្លាប់ឆ្វេងអង់គ្លេស Ben Chilwell ដែលពួកគេបានទិញពី Leicester City ជាច្រើនរដូវកាលមុននោះឥឡូវនេះมันមានកន្លែងលេងទេនៅក្នុងប្រព័ន្ធលេងថ្មីរបស់លោក Enzo Maresca នៅ Chelsea លោក Maresca និយាយថាជម្រើសល្អដើម្បីឲ្យសប្បាយចិត្តទាំងអស់គ្នាគឺ Chilwell រកក្លឹបថ្មីដើម្បីមានឱកាសលេងពាក់ព័ន្ធទៅនឹង Arsenal វិញលោក Mikel Arteta និយាយថាកីឡាកររបស់លោកបានប្រាប់មកលោកថា Arsenal រដូវកាលនេះនឹងខ្លាំងជាងមុនហើយពួកគេចង់សម្រេចបានសមិទ្ធផលច្រើនជាងមុនសម្រាប់ក្រុម Arsenal Arsenal កំពុងបន្តចរចាជាមួយក្លឹប Real Sociedad ដើម្បីទិញខ្សែបម្រើ Mikel Merino ដែលបានលើកពាន Euro 2024ជាមួយអេស្ប៉ាញ Mikel Merino នេះក៏ធ្លាប់បានលេងនៅក្នុងក្របខ័ណ្ឌ Premier League ផងដែរដោយគេធ្លាប់លេងឲ្យ Newcastle United មួយរដូវកាលបាទសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះនិងសូមអរគុណដល់ FIFA 138 FIFA 138ជាវេទិកាកីឡាល្អបំផុតសម្រាប់លោកអ្នកចូលរួមលេង Telegram ខាងក្រោមនេះដើម្បីជជែកគ្នាអំពីបាល់ទាត់